មើលខ្ញុំរៀបទុកឲ្យឯងហើយតើមិនគឺច្បោកច្បោកគ្នាអញ្ចឹងក្បាលរឹងតោះមកឲ្យប៉ប៉េះមើលឯនោះមើលឯងបានស៊ីទេមកដល់ក្បាលរឹងនោះគេសង់មើលអញ្ចឹងអូយនឹងឈឺបាក់ដៃខ្ញុំហើយបងម៉ាយមៀងកុនកុននេះឆាននុននុនលរពីមៀវៃនឹងឆោកុនលទាំងពីងៀប៉ុនគិរីក៏មិនមកហងបងម៉ាយមៀងកុនកុននេះឆាននុននុនលរពីមៀវៃនឹងឆោកុនលទាំងពីងៀប៉ុនគិរីក៏មិនអើយឲ្យតើឃើញព្រួយសបល់តាំងពីកើតពោះម៉ែមកទុំឃើញម្ដងហ្នឹងឯងខ្លួនឯងដឹងឯងដាក់តាមតបងណាគោវិលខ្ញាល់កដាលវាស្រែមើលពុកចុះតែណាមិនដឹងថាលបងម៉ែណាជាមនុស្សមិនចេះមិនចេះកតែមានកម្លាំងខ្លាំងដូចដំរីនោះស្គមតែខ្លួនឯងសំឡាងឲ្យតែគាត់មិនចេះវាយប្រពន្ធកូនណាអូបើសិនជាគោនេះជាសាំងវិញឯងបែកព្រោះទេមើលនេះសាំងចាំហើយច្រឡងនោះកុំអីកូនទុកឲ្យពុកឯងហូបទៅពុកឯងធ្វើការហត់ខ្លាំងពុកជាព្រមដូចយើងស្រីស្រីចាំចាំឆៃឆៃណាហូបច្រឡងនឹងបាយឯងម៉ែបានហើយហូបបាយទៅអូនមិនបានម៉ាយលាក់រឿងពុកវាយមិនឲ្យគេដឹងចឹងបើម៉ាយប្រាប់គេគេនឹងអាចជួយម៉ាយបានឯងក្មេងហ្នឹងកុំចេះដឹងរឿងនោះចាស់ហើយកុំត្រូវយករឿងនឹងទៅប្រាប់គេដែរលឺឯងគេចាំតែនិយាយដើមយើងទេយាយឯងធ្លាប់បដៅម៉ាយថាកុំឲ្យយករឿងក្នុងគ្រួសារទៅប្រាប់អ្នកដទៃវាមិនល្អទេបើបងប្រងនៅក៏ពិតជាជួយម៉ាយបានខ្ញុំខានដល់បងប្រុសឯងឯងគេនៅឆ្ងាយណាស់ហើយគេក៏ត្រូវការរស់លួយដើម្បីចិញ្ចឹមពុនកូនគេដែរម៉ែម៉ែធ្វើអីខុសបានព្រោះចេះវាយអាជាន្ត្រីក៏ឲ្យចាស់ដែរខាងពីរវាយមកជាន្ត្រីពីរអ្ហ៎ដាក់ទៀតហើយហើយបងដាក់ទៅរួចហើយមើលទៅតែលេងរួចហើយអឺបងមកទៀតទៅមក
អើបងមេធំមេកឈើកវីក្បាលតាមនឹងឯងចឹងអត់ទៀតហើយអាចទេបងអូអត់បងអូលោកមេធំអាលោកមេធំបាក់តយតែលោកបងខ្ញុំសុំមកក្នុងបែងចុះអើផ្អែមក៏ផ្អែមណាស់បាទអរគុណខ្ញុំផាក់តិចឡើយចាំមកខំមកខំមកបាទហូបបងផ្អែមល្អពីអ្នកដៃប្រពន្ធមានរឿងអីអឺខ្ញុំនឹកទៅដូចជាហួសចិត្តអ្នកខំឲ្យជួយគិតមើលដល់ទៅពេលប្តីវាយរត់មកប្តឹងដល់ទៅពេលសមត្ថកិច្ចទៅចាប់ប្តីយកមកអប់រំសិតតែមកលិនតួសុំឲ្យលើកលែងទោះប្តីឲ្យត្រឡប់ទៅផ្ទះវិញអើយបងអើយស្រីស្រីតែប៉ុណ្ណឹងជាចេះតែមិនដាច់ចិត្តពីប្តីហ្នឹងប្រពន្ធខ្ញុំហ្នឹងតែមកប្តឹងប្រកាសវាមិនឲ្យនាងឯងរួចខ្លួនទេណែបងម៉ែច្បាប់ស្តីពីអំពើហិង្សានិងកិច្ចការពារជនរងគ្រោះដែលទើបតែអនុម័តថ្មីថ្មីនេះបានចែងថាបើទោះជាជនរងគ្រោះមិនប្តឹងក៏ដោយក៏អាញាធម៌មានសមត្ថកិច្ចមានសិទ្ធចាប់ប្អូនម៉ែនឯងយកមកដាក់គុកបានដែរល្អហើយដែលប្អូនម៉ែនឯងចេះតែថាដែលមិនបានធ្វើនោះមកអាចជាប់គុកបាយស៊ីស្រាប់តែកុំអោយខ្ញុំចេញមកវិញឲ្យសោះប្រយ័ត្នដល់ខ្ញុំចេញមកវិញចេញមកណែណែណែឲ្យតាផឹកស្មងនិយាយមិនដឹងណានៃអីទេណែណែណែໃຄយកខ្ញុំដូចជាអាសាលឺសលេងក្ដុងក្ដៀងនៃផ្ទះឯងសម្រើមណាវាដូចជាមានណាវាញ់អីអញ្ចឹងមានស្អីទេបងមកពីខ្ញុំមិនប្រយ័ត្នខ្លួនឯងជាតែធ្វើឲ្យធ្លាក់បែកនេះបែកនោះហ្នឹងណាបាយឲ្យនៅណាអើយតែយាយផលមកទៅទៅស្រួលស្អោះមកទៅទៅស្រួលនេះលោកបងម៉ែបាយឲ្យនរណាឯងកុំការសបាយទុកនឹងចេះឲ្យឯងឯងកុំមិនមកមកតាច់ដល់ប្រពន្ធអញ្ចឹងមិនអញមិនខុសស្អោះហេបងម៉ែយកមកឲ្យអញនេះឯងទៅមកចេះអញបាច់មកចាក់ផ្កាឡាបងម៉ែមកទៅខំរឹងមើលដល់កសាំងខំដីធាត់ឲ្យមកចាក់ផ្កាឡាហេខ្ញុំហើយ
បាក់ហើយជិះម៉ៃផងអាយុបងណាយើងកូនបាច់កូនមកវិញដាដួលនៅបើដាដួលវាមិនស្នងបាក់ដល់ម្លឹងទេនេះហើយអេដៃនឹងមិនដួលដល់ចង់ស្រែកហ្នឹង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 អូលោកខ្ញុំខ្ញុំមិនស្គាល់មានដៃនេះអូយអូយអូដៃនេះបាក់មែនតើនេះហើយមានរឿងអីបានដល់ថ្នាក់បាក់ដៃអញ្ចឹងខ្ញុំដាដួលមែនទេគេពុកវៃគួឃើញទេឃើញទេខ្ញុំមកសង្ស័យមិនខុសមែនហើយមិនកំដៅលើបងនិយាយវាការតាំងពីពេលណាមកប្រាប់ពួកខ្ញុំមិនបានដឹងផងមើលណាស់និយាយទៅសង់នៅលក្ខលៀមដល់ណាទៀតសិតតបងប្អូនអ្នកភូមិយើងតើនិយាយទៅនិយាយទៅនិយាយទៅសង់តាំងពីខ្ញុំចាប់ផ្ដើមកើតកូនផងច្បងមកអង្គវាចាប់ដើមផ្លែពេលណាដែលគាត់ថឹកស្រាពេលនឹងហើយដែលខ្ញុំត្រូវគាត់វាយគាត់ធ្វើបាបខ្ញុំរាល់ថ្ងៃត្រូវនឹងមានប៉ុណ្ណឹងទេមិននឹកស្មានថាមនុស្សដែលមកចាប់ហើយចេះទទួលខុសត្រូវក្នុងការងារដូចជាលបងម៉ែនេះទៅជាកំហល់ចូលអញ្ចឹងទៅកើតណាហើយមិនដេកពីបងសោះចាំខ្ញុំទៅរកបងម៉ែដើម្បីដោះស្រាយរឿងនេះគុំអីលោកមួយគុំ